ទំនាក់ទំនងកម្ពុជាជប៉ុនពីសម័យបុរាណនៅក្នុងប្រវត្តិសាស្ត្រសម័យទំនើបកម្ពុជានិងជប៉ុនបានបង្កើតទំនាក់ទំនងការទូតជាផ្លូវការនៅក្នុងឆ្នាំ1953ប៉ុន្តែបើពិនិត្យមើលក្នុងកំណត់ត្រាប្រវត្តិសាស្ត្រទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនមានតាំងពីចុងសតវត្សទី16និងដើមសតវត្សទី17នៃគ្រិស្តសករាជមកម្លេះនៅក្នុងវីដេអូនេះខ្ញុំសូមរៀបរាប់ដោយសង្ខេបអំពីទំនាក់ទំនងរវាងកម្ពុជានិងជប៉ុននៅសម័យមុនបង្កើតទំនាក់ទំនងការទូតនៅឆ្នាំ1953ដើម្បីឲ្យអ្នកស្ដាប់ងាយយល់ខ្ញុំសូមបែងចែកទំនាក់ទំនងកម្ពុជាជប៉ុនជា3ផ្នែកគឺទំនាក់ទំនងពាណិជ្ជកម្មទំនាក់ទំនងនយោបាយការទូតនិងទំនាក់ទំនងរវាងមនុស្សដែលមានដូចតទៅទី1ទំនាក់ទំនងពាណិជ្ជកម្មកាលពីថ្ងៃទី17ខែឧសភាឆ្នាំ2010នៅក្នុងសន្ទរកថារបស់ព្រះចៅអធិរាជជប៉ុនក្នុងកម្មវិធីលៀងសាយភោជជូនព្រះករុណាព្រះមហាក្សត្រកម្ពុជាព្រះចៅអធិរាជជប៉ុនបានថ្លែងថាទំនាក់ទំនងរវាងព្រះរាជាណាចក្រទាំងពីរមានតាំងពីឆ្នាំ1569នៅពេលដែលសំពៅពាណិជ្ជកម្មកម្ពុជាបានមកដល់ឆ្នេរនៃកោះឃ្យូស៊ុក្នុងបំណងមកចងមេត្រីភាពជាមួយជប៉ុនពីឆ្នាំ1604ដល់ឆ្នាំ1645មានសំពៅពាណិជ្ជកម្មជប៉ុនចំនួន44ដែលទទួលបានអាជ្ញាប័ណ្ណពីរាជរដ្ឋាភិបាលជប៉ុនទៅធ្វើសកម្មភាពជំនួញនៅក្រុងកម្ពុជាបើតាមអ្នកប្រវត្តិសាស្ត្រជប៉ុនអ៊ីវ៉ាអ៊ុសេអ៊ីឈីបានឲ្យដឹងថានៅក្នុងសម័យអេដូក្រៅពីកម្ពុជាមាននគរសៀមនិងវៀតណាមក៏បានភ្ជាប់ទំនាក់ទំនងពាណិជ្ជកម្មផ្លូវសមុទ្រជាមួយជប៉ុនដែរចាប់ពីឆ្នាំ1604ដល់ឆ្នាំ1616រដ្ឋាភិបាលអេដូរបស់ជប៉ុនបានចេញអាជ្ញាប័ណ្ណដល់សំពៅបរទេសធ្វើពាណិជ្ជកម្មជាមួយជប៉ុនដែលពេលនោះកម្ពុជាមានសំពៅចំនួន24ដែលអាចចូលមកធ្វើពាណិជ្ជកម្មជាមួយជប៉ុនស្របពេលដែលសៀមមាន36គ្រឿងលូស៊ុនបច្ចុប្បន្នជាប្រទេសហ្វីលីពីនមានចំនួន34គ្រឿងកូសាំងស៊ីនមាន32គ្រឿងនិងសំពៅមកពីអាណាមនិងតុងកឹងផងដែរសូមបញ្ជាក់ថានៅសម័យអេដូពីឆ្នាំ1903ដល់ឆ្នាំ1868នៃគ្រិស្តសករាជប្រទេសជប៉ុនត្រូវបានដឹកនាំដោយក្រុមមេទ័ពពីត្រកូលតូគុកាវ៉ារដ្ឋាភិបាលនេះនៅក្នុងរដ្ឋាភិបាលនេះព្រះចៅអធិរាជនៅគង់ជាធរមានប៉ុន្តែអំណាចដឹកនាំប្រទេសទាំងស្រុងស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ពួកមេទ័ពដែលតាំងមូលដ្ឋាននៅទីក្រុងអេដូឬទីក្រុងតូក្យូសប្តាហ៍ថ្ងៃរដ្ឋាភិបាលអេដូអនុវត្តគោលនយោបាយការបរទេសបែបឯកោនិយមដោយមិនបើកចំហទំនាក់ទំនងជាមួយពិភពលោកខាងក្រៅទាំងស្រុងនោះទេអាស្រ័យហេតុនេះបានជាអាជ្ញាធរជប៉ុនមានការគ្រប់គ្រងតឹងរ៉ឹងចំពោះសំពៅបរទេសដែលចូលមកទឹកដីជប៉ុនទី2ទំនាក់ទំនងនយោបាយនៅនគរខ្មែរវិញព្រះបាទស្រីសូរិយោពណ៌ព្រះបាទជ័យជេដ្ឋាព្រះឧទ័យអង្គសូនិងក្សត្រខ្មែរផ្សេងទៀតបានបញ្ជូនបេសកកម្មការទូតដែលពំនាំព្រះរាជសារនិងអំណោយជូនតូគុកាវ៉ាអ៊ីអេយ៉ាស៊ឺដែលជាមេដឹកនាំរបស់អេដូក្នុងគោលបំណងចងមេត្រីភាពការទូតពាណិជ្ជកម្មនិងសន្តិសុខទន្ទឹមនោះក៏មានព្រះញាតិវង្សមន្ត្រីអ្នកមុខអ្នកការនិងស្ដេចត្រាញ់នគរខ្មែរតួយ៉ាងដូចជាម៉ាក់ទៀនធូនេះជាកូនប្រុសរបស់ម៉ាក់គីវស្ដេចត្រាញ់ជនជាតិចិនត្រួតត្រានៅខេត្តមាត់សមុទ្ររបស់ខ្មែរបានផ្ញើសារតាក់ទងទៅមន្ត្រីរដ្ឋាភិបាលអេដូការផ្លាស់ប្ដូរសារលិខិតការទូតនេះធ្វើឡើងក្នុងអំឡុងឆ្នាំ1901ដល់1742រាជសារដែលមានជាភាសាខ្មែរនិងបកប្រែជាភាសាចិនត្រូវបានផ្ញើទៅមកតាមរយៈក្រុមអ្នកដើរសំពៅចិនជប៉ុននិងមានខ្មែរតិចតួចជារួមខ្លឹមសារនៃឯកសារនោះគេឃើញមានសំណើសុំជួយអន្តរាគមន៍ពីយោធាជប៉ុន អំណោយជាដាវសាមរ៉ៃ
កំភ្លើងអាវក្រោះសេះស្បែកសត្វក្រមួនកុយរមាសជាដើមក៏មានដែរសំណើសូមឲ្យជប៉ុនបង្ក្រាបចោលសមុទ្រជប៉ុនដែលបង្កចលាចលនៅព្រះនគរកម្ពុជានិងផ្ដល់អាជ្ញាប័ណ្ណដល់សំពៅនិងអ្នកជំនួញរបស់ប្រទេសទាំងពីរក្នុងការធ្វើពាណិជ្ជកម្មចំណុចដែលគួរឲ្យកត់សម្គាល់នោះគឺស្ដេចត្រាញ់ដែលមានឪពុកដើមកំណើតចិនម្ដាយជាវៀតណាមគឺម៉ាក់ទៀនធូបានផ្ញើសារទៅរដ្ឋាភិបាលអេដូក្នុងនាមជាអាជ្ញាធរខ្មែរដើម្បីធ្វើជំនួញជាមួយជប៉ុនចំណុចទី3ចុងក្រោយគឺទំនាក់ទំនងរវាងប្រជាជននិងប្រជាជននៅពេលនោះគេឃើញមានសហគមន៍ជនជាតិជប៉ុននៅទីក្រុងចតុមុខនិងពញាលឺដែលសរុបទៅមានជនជាតិជប៉ុនប្រមាណ 1,500 នាក់និគមជនជប៉ុនទាំងនោះប្រកបរបរជាអ្នកជំនួញអ្នកផ្សព្វផ្សាយសាសនាគ្រិស្តហើយខ្លះជាអតីតក្រុមសាមរ៉ៃដែលទទួលបានតំណែងក្នុងរាជវាំងខ្មែរជាកងការពារស្ដេចក៏មានដែរជនជាតិជប៉ុនដែលរស់នៅក្រៅពីទីប្រជុំជនទាំងពីរខាងលើពួកគេរស់នៅតាមវត្តក្នុងបរិវេណប្រាសាទអង្គរវត្តឧទាហរណ៍ជនជាតិជប៉ុនឈ្មោះ Kinryu Shimano បានតាំងទីលំនៅនៅទីនោះពីឆ្នាំ 1632 ដល់ 1639 និងបានគូសប្លង់លម្អិតនៃប្រាសាទអង្គរវត្តផងដែរគេក៏សង្កេតឃើញមានចំណារបស់ជនជាតិជប៉ុនយ៉ាងហោចណាស់ចំនួន 14 នៅតំបន់អង្គរផងដែរក្នុងចំណោមនោះមានចំណាគេស្គាល់ច្រើនជាងគេគឺរបស់យូគុនតាហ្វុកាស៊ូហ្វូសាដែលគាត់បានមកដល់ប្រាសាទអង្គរនិងបានឃើញគេប្រារព្ធបុណ្យចូលឆ្នាំខ្មែរនៅឆ្នាំ 1632 ដោយសារតែគោលនយោបាយឯកោពីពិភពខាងក្រៅរបស់រដ្ឋាភិបាលតូគូកាវ៉ាធ្វើឲ្យនិគមជនជប៉ុនទាំងនោះមិនអាចវិលត្រឡប់ទៅកាន់មាតុប្រទេសខ្លួនទេនាពេលក្រោយមកពួកគេបានធ្វើសមាហរណកម្មចូលក្នុងសង្គមខ្មែរទៅចាសសូមអរគុណជួបគ្នានៅវីដេអូក្រោយ